ចាំយកសារទៅមើលមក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 អីមកបាទចាំកុញឡើងមិនបាទឥឡូវនេះការប្រកួតចាប់ផ្ដើមហើយបាទសវិកចេញពីស្មាត់ចាវទៅទៅបាទសវិកចេញពីស្មាត់ចាវទៅហើយបាទស្មាត់ចាវផ្ទះហៃហាហាចូលស្មាត់ក្តាប់បានរ៉េនប៉ាស៊ីឲ្យប៉ាស៊ីឲ្យធានធានវៃបាទចោះពីលើល្អណាស់បាទ bong bong à chia sải bong xong nghĩa bà xong xong lại ni lại thì bà sẽ bị tranh mà pin thưa mà thưa cho sra sra cho nọ riêng bà riêng vay bị lơ bạt hơn bà sẽ bị tranh bị mất trai đầu tiên hơi bà cho nọ đập qua bạch băng hơi bà cô đi đá bà ơi bà riêng thật tổ chiếc cụ phim sao mấy nhau sao mấy nhìn smart dùn à tại lời nít đọc dùn chanh đã smart chai vinh đó bày buôn mà đồ mùi đi kia bà đọc vong đô phí bà đồ sầm một chanh hay năng đi chanh đặc thương hay năng rèn vinh thằng này đồ tầm mùi đấy và đồ dồn đã chai vậy vì tranh thì smart chai tới chỗ cái nhám đồ mi đồ pa xe cái đắp chỗ băng hơi pa xe đồ mi đây lo na ba đồ mi ni còn lo na ba đồ mi ni gặp chỗ ba ha mà chặt sự vi tạo đo nẹp pa xe ấy mình nghe vô ba con đi đồ mi sốc mai mà mình nghe vô ba luôn sự vi tranh pi thuyền máu mà mặt thuyền vay chom mặt trái mà phát xe ở mặt riêng cho cái nhắm ba ba li pang đi ngay mà amo đây hai mong play xin mời ឆ្នាំ បង ឆ្នាំ ដល់ ឆ្នាំ ទុកសូនស្មៅ
ទូខាំនំពេញ2ទល់នឹង0បាទមកវាចេញវិធឿនមកបាត់រេតដាក់ពីលើបាទយកសក់ចេញពីចៅបាទប៉ះដៃចេញក្រៅហាត់ឯងទៅមានឡៅឡៅមកអត់មានកន្លែងបារេនទៅដាក់ទីទុយបងឲ្យគូមិត្តភាពបងមានមានកន្លែងណាលោកមិនមានដឹកក្រៅដឹកមកអត់ទេបារេនមកនៅជលើខ្លួននេះទៅទៅចាប់ធ្វើនៅជលើបារេនចៅវៃលើបើសួរសាច់បានខ្ញុំអាចប្រាប់បងបើសួរដាក់ទៅលុយខ្ញុំមិនអាចប្រាប់បានទេបងអរសាទាំងអស់គ្នាបងមកលសុតនៅវិញមកមកដល់បៃស្រួយដោយផ្ទះបាញ់ហ្នឹងបាទតែរកខ្ញុំចៃខ្ញុំមកប្រាប់នឹងអីប្របោប្រាប់នឹងអីឡាជិះស្អាតខ្ញុំកាលាបានដបងយកមកបាទមកក្រឹបគប់គប់ដល់ហើយបងប្អូនពិន្ទុ2-0ខាងភ្នំពេញ2បាទតបង0គូលេងគេបងបងគូលេងគេអឺអត់ដឹងដែរគេទៅចាប់គូព្រឹកមិញដែរខ្ញុំខ្ញុំអត់ច្បាស់ដែរឥឡូវតមានអីទេបាទចិត្តចិត្តអូ
យកគណៈតោបែបទូ20និង20រងចិត្តរងចិត្តមកបាទបាទជួយជួយកាន់កាន pi cái rong pai 20 đó bông cái rong pai đó bông 3 vô khăn 16 á 3 bông 3 ok bé lui rồi đấy ở đây bông ở đây mình luôn này nè score phía chứ bông nè score phía bông này អូត8អីខ្ញុំលេងទេចេះលេងលុយទេតែមិញតែស្គាល់គាត់ដែរសិនជាចាស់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 នេះមកកាន់នេះតិចបន្ទុក31បន្ទុក31កាមភ្នំពេញ3ហើយដំបងមួយជាប់បាំងស្វាត់រាជបាទបាទផ្ដាច់ដោយស្មាត់ធឿនបាទដំបងអានេះថ្ងៃនេះមកសៅយកមកតែត្រង់ទៀតទីទៀតខោ94ខ្លួនតិចយកដកចេញបាទជួយស្រាលបាទបាទចាប់វិស្មារីមករីពីលើបាទស្មារីបន្ទុក3និង1បាទបាត់ដបង1ភ្នំពេញ3បាទជាប់បាំងស្មារីបន្ទុក4ទៅនឹង1បងបាទហើយបន្ទុក4 1ហើយបាទហ្គេមអាចតប8តអីទៀតហើយបងចាំឡាយទៅគាត់ឡនណាបាទបាទអីគាត់ចាញ់ទៅ2រួចបាទពីលើបាទស្មាត់ឈឿនបាត់ដបងបាទលើបាំងស្មារីបាទចាយ៉ាបាំងដៃតិចចាយ៉ាបាល់លេងនៅត្រង់បាល់បឹងឈប់បាត់ដងហ្មងស្មៃបាទបាទបៃបាំងមកដល់ស្មាត់ចាយបាទអ្នកមើលជួយសែម្នាក់មួយបងប្អូនបាទមិញគូបាត់ដបងភ្នំពេញជួបគ្នាញឹកញាប់ហ่าបាទមកចៅម៉ាត học to ấy trong vòng lại to cái đây mình lấy ở chỗ mới tần thân bạn
ធំរបស់ស្មាត់រេតនេះណៃក៏វៃធំណាស់លេខនេះបាក់បាក់បាក់ទីវិញទីគេទីអត់វិជាអត់ទីអត់ទូ5 1បងភ្នំពេញ5ដង1បងវាចេញទីស្មាត់រេតជ័យពីស្មាតហ្វេនបាទបងបាទប្លេកែងដៃអ្នកប៉ាសេវីតបាទពិន្ទុខាងបាទបង2ទៅ5ទូបាទបង2ភ្នំពេញ5បងបាទនេះចេញកាទៅទៅតិចដងទៅឡើងអញ្ចឹងទៅទៅហងទៅបាទនេះបាយឡងបាទសាត្រង់ល្អណាស់ពីស្មាត់ធឿនមកទងបាទបាទវិមូវេកែដល់ស្មាតវិតអានបាទពីលើសតបាទមកវិញនេះគឺពីលើសតបណ្ដោយបាទជួយជួយឲ្យកែពន្លឺទៀតមកកែពន្លឺឲ្យពន្លឺទៀតបាំងណាពន្លឺពន្លឺអានេះមុខចាស់បាទចាស់ឲ្យឈ្មោះឲ្យចំទៅមកបាទដៃបាទវាយដល់អ្នកប៉ះសេបាទមែនខ្ញុំទៅខ្លងហ្នឹងងងចាំចូលហើយឡើយមកហើយមកបាទគោបន្ទុក3 5បាទសវីចេញពីបាត់ដំបងបានដែរបាទដាក់ក្នុងណែនចាវមួយខ្សែត្រង់បាទប៉ាត់បាត់ហើយបាទសវីចេញពីស្មាក់ចាវទៅវិញបាទចូលក្នុងធឿនបាទប៉ះឲ្យកាប់បែកបាំងតិចចេញទៅហើយអត់ទេ
2 bal ba ba smart rain ba ba chô thnọ 2 bal ba smart ri smart ri ba chô thnọ ba 2 bal cho cái đá xây hay ba vẫn tụ buôn pram ba chỗ thợ smart riêng ba passe smart riêng filler đi ra chênh cái bà cô ni đá ba chỗ chất mình tên là bà là smart chào đi tiết tế tại sạc căng lơ mong bà sử dụng bị bẩn bong máu mà mơ mình khởi nợ bài sử dụng bà chọp cho nọc này nó chỗ cả nào tẹ bạn hai cho một cái camera đi thôi bà chắc bắt bạn bên rồi thay đây bạn camera bạn bạn trương camera bà tao mình vào hôm cho em lo bà ông mà mình bạn trương camera bà ra lời đi càng tay rồi ông ấy bà xử chỗ từ chừng camera vào đây bông sân chơi ơi lời đi của bạn like vào đây và cắn đáy vào đây mình ấy tiền trời mà sáng tiết ba bật ca lai ơi camera say bà camera mình
ាក់ជើងមកឡាយសាថ្មីនោះតោតោអញគ្មានសិទ្ធិនិយាយឯងចង់និយាយចឹងតោអញមានសិទ្ធិនិយាយឯងសោមិញគង់12 10ណាស់សុំអើកាត់បកាយគ្នាសិនមកសុំបិទការឡាយសិនកាយគ្នាសិនណាអូយអត់តាន់ត្រូវគ្នាទេមកត្រូវគ្នាចម្លាយតាមក្រោយទៀតយកទឹកសឹងឲ្យចេញចឹងហើយយកកោការបងប្រាប់បងថាអញ្ចឹងយកចាំទៅបាយ
ល់បើចាប់គេគេប្រវាយខ្លាំងណាវាវាខ្លាំងទៅផ្លែខ្លាំងគាត់ទៅមុនមុននោះគាត់ខ្មៃបាក់នេះណាបាក់លើនេះរៃគុញមកនេះនេះនេះបាក់មើលបាល់អីហ្នឹងមានអីបាក់មើលមានណារៃទៀតណាจำเป็นเตียบเตียบยังเตียบ
បាទនៅពេលនេះមិនឃើញបាទមិននិយាយច្រើនមកធូបកាន់បដ້ອຍបាទចង់មួយឆ្នាំជាងស្មៅទុកចិត្តទៅប្រហែលហើយគឺមើលឆៅកាមានហើយគេទេមកអត់លើកបាទបាទទូនេះសុទ្ធស្អាតបងប្អូនហើយតែឥឡូវនេះបាត់ដំងឡើងចូល8ហើយមកដល់មើលនេះបាទសមុទ្របាទសមុទ្រសុំងាកតិចបាទដឹកគេណាយកទៅមួយនៅកន្លាំងដឹកទៅណាកន្លាំងខ្លាញ់យើងជិះរៀបនេះអាជួរនេះនោះបាទឥឡូវនេះបន្ទុកបាត់ដំបង8បាទភ្នំពេញ7បាត់ដំបងឡើងលើមកក្របវិញហើយបាទដឹកស្អីឈើនោះតាំងពីយូរនោះតាកន្លាំងនឹងនៅបានឈើណាកន្លាំងហ្នឹងគេតែឃើញតាមឈើនឹងហ្នឹងតែអញចង់ដឹងទេអញគិតតែលឿនលឿយាយអញគិតតែបោះដល់គេគេនិយាយទៅទៅហេអាទៅពេលនេះបាទពុងបាត់ដំង9ហើយបាទបងប្អូនបាទយាយតិចបាទ9 9 7បាទបាត់ដំបង9បាទមិញនេះបាទបាទស្មាត់រីងវាយជាប់បាំងបាទមីបាទសវិចចេញពីរ៉ែនទៅបាទបាទស្មាត់រែនបងបាល់វាយសវិចទៅហើយបាទខ្សែត្រង់ភ្លឹងស៊ីសវិចស្មាត់រែនមកគ្រាប់ទៀតហើយបាទបាទល្អណាស់បាទគូនេះបាទជក់ចិត្តមែនទែនបាទទស្សនិកជនបាទឥឡូវនេះពងបាត់ដំបងឡើង10បាទភ្នំពេញ7គឺថាគូនេះលេងមួយសិចហើយប្រងៃងៃទំលេងមកនឹងទំលេងណែទំលេងមួយសិចហ្នឹងប៉ុន្តែកាមេរ៉ាបាទងាកត្រូវងាកត្រូវបាទ3បាល់ហើយកាមេរ៉ាបាក់អស់ហើយជើងបាទជំនួយចេញពីរ៉េនទៅទៀតហើយចូលប្លោះកណ្ដាលបាទចាប់ដោយស្មាត់ចៅស្មាត់វិតប៉ាសេឲ្យស្មាត់រៀងស្មាត់រៀងបាយមកបាទផុតបាល់បាត់ទៅហើយអាយបងប្រាប់ឲ្យខ្ញុំទៅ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 
ៅពេលនេះសវីសបាស៊ីសវីសម៉ាត់រ៉េនមកគ្រាប់ទៀតហើយបាពង11 7បាទបាត់ដំបង11ភ្នំពេញ7បាទគូនេះបាទជក់ចិត្តមែនទែនបាទទស្សនិកជនបាទមិនថាអ្នកនៅក្នុងការប្រកួតមិនថាអ្នកនៅក្នុង live បាទគឺថាជក់ចិត្តមែនទែនតែម្ដងបាទសវីសចេញពីបាត់ដំបងទៅទៀតហើយបាទដាក់ឆ្នុកណែនណាបាទ3បោះទៅទៀតហើយបាទតែអើបងទៅបោះទៅហៅមួយគូតែគាត់បានកាត់ដល់មកអូសាយហើយរួមហើយចូលស៊ីទៀតហើយបាទពង12បាទពង12 7បាទបាត់ដំបងនាំមុខភ្នំពេញបាទ12 7នៅពេលនេះបាទគេថាបាទឥឡូវនេះដើមផាន់មកខាងបាត់ដំបងតែងចេញតហើយបាទចេញខ្លួនតហើយមិញនេះបាទភ្នំពេញត45 45បាទពង74 45 45បាទឥឡូវនេះបាត់ដំបងចេញខ្លួនតវិញហើយបាទបានបានបបាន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 ប